ាទសូមគោរពនិងជម្រាបសួរដល់ពួកប៉ាបងប្អូនជាទីគោរពនិងជាទីមេត្រីអូវីដេអូថ្ងៃនេះដែរគឺនិយាយអំពីវីដេអូអំសាមញ្ញដែលខ្ញុំចេញអាវីដេអូអ្នកសុំទានស្អីនោះដល់ហើយទាំងអស់គ្នាតោះឥឡូវយើងនិយាយបើកមុខអង្គម្ដងខ្ញុំមានអារម្មណ៍ថានៅពេលដែលខ្ញុំពាក់មុខនេះពាក់មុខហ្នឹងទៅបាទខ្ញុំនិយាយសលេងអានិយាយសលេងចឹងបានទេចឹងទៅពេលអត់ពាក់មុខអូនមានអារម្មណ៍ថាឆ្កោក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 បងយកហ្នឹងហើយវីដេអូមួយដែលខ្ញុំបញ្ចូលនេះហ៎ពូអ่ะខ្ញុំសុំដល់ទឹកដឹងបានទេពូអឲ្យចុះមានអីអាអូនយកអាអូនយកហើយវីដេអូហ្នឹងនៅក្នុង TikTok ខ្ញុំផុសទៅគឺបាន1 M ទៅបញ្ជូរ M ទាំងអស់គ្នាខ្ញុំនិយាយមែនខ្ញុំសប្បាយចិត្តខ្លាំងមែនតើខ្ញុំសប្បាយចិត្តឡើងមែនតើដែលវីដេអូខ្ញុំអូខ្ញុំអត់ដែរបាននេះ M វីដេអូ view 1 M ខ្ញុំអត់ដែរបានសោះហ្មងអញ្ចឹងខ្ញុំចេញវីដេអូមួយនេះដែរខ្ញុំចង់អរគុណដល់បងប្អូនដែលលេង TikTok ទាំងអស់គ្នាដែលបានបញ្ជូរឲ្យខ្ញុំហើយនឹង like អូពេលហ្នឹង like ដូចជាបាន 200k ជាងហ្នឹងហើយទាំងអស់គ្នាខ្ញុំពិតជាអរគុណខ្លាំងមែនតើដែលអ្នកទាំងអស់គ្នាបានបញ្ជូរហើយនឹងជួយ like ជួយ comment អីអញ្ចឹងទាំងអស់គ្នាហ្នឹងហើយខ្ញុំពិតជាអរគុណខ្លាំងណាស់ហើយមួយទៀតនៅក្នុង YouTube ហ្នឹងហើយក្នុង YouTube ក៏អញ្ចឹងដែរនៅពេលដែលខ្ញុំផុសវីដេអូដល់ភ្លាវហ្នឹងហើយមានអ្នក subscribe ពេលនោះ subscribe របស់ខ្ញុំគឺ 9k ទាំងអស់គ្នាហ្នឹងហើយហើយឥឡូវប្រហែលជាអាចឡើងចិត្តដល់ 10k ទាំងអស់គ្នា 9k ជាងវាឡើងបានច្រើនដែរហ្នឹងហើយខ្ញុំពិតជាអត់មានអីនិយាយហ្មងមានតែពាក្យថាអរគុណអ្នកទាំងអស់គ្នាដែលបានបញ្ជូរនិងជួយ subscribe មក channel របស់ខ្ញុំបានអូខេអញ្ចឹងវីដេអូមួយនឹងដែរអញ្ចឹងខ្ញុំអត់មានអីនិយាយច្រើនទេខ្ញុំគ្រាន់តែមកអរគុណអ្នកទាំងអស់គ្នាដែលបានជួយចុច subscribe និងជួយ view នៅក្នុង TikTok របស់ខ្ញុំជួយចុច follow នៅក្នុង TikTok របស់ខ្ញុំអូខេអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយជួយខ្ញុំអាចជួយដល់វីដេអូក្រោយទេបាទពូអ่ะខ្ញុំសុំដល់តាំងដល់បាទហើយពូអាបើចុះវាស្អីយកអូនយកបាទអរគុណច្រើនពូអរគុណបាទអាយ៉ាបើបងប្រុសមិញក៏សុំដបទឹកយើងយកធ្វើស្បែកជើងពាក់បើសិនជាខ្ញុំយកបែកជើងខ្ញុំឲ្យគាត់ឯងគិតមិនដែរហើយមិនដឹងស្អីបងឯងចេះតែគិតពីគេគ្រូសាខ្លួនឯងមិនចេះគិតទេយ៉ាប៉អប៉ិនេះសាំហ្មងស្បែកជើងសំគូដឹកឲ្យលើឲ្យបងប្រុសទៅបោះគាត់អាដឹកគាត់ណាលើពួរតែដាក់លុយខ្លះទៅហាឲ្យបែកជើងគាត់ទេមិនចឹងឲ្យលុយគាត់ទៀតមែនគាត់មានដៃមានជើងចេះរត់ទីដែរតាមិនអូដាគេថាជួយបើទើសជួយឲ្យចប់ចង់ចប់ដើមនេះបងប្រុសហាកតុកតាក់សុបនឹងទុកលុះទៅហើយខ្ញុំជួស្បែកជើងមកគូនឹងថាវិការខ្លះខ្លះមកឯងទុកចាយទៅដាក់ខ្ញុំពិតជាអរគុណខ្លាំងណាស់អរគុណខ្លាំងណាស់បងប្រុសជួយ